សូមអនុញ្ញាតគោរពនិងជម្រាបសួរចំពោះពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គមYouTube ជាទីមេត្រីនៅខណៈពេលនេះផងដែរខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាជួយសៀមម្នាក់មួយផងបងប្អូនបងប្រុសចិត្តល្អម្នាក់ប្រកាសរកប្អូនស្រីដើម្បីផ្ដល់ការងារព្រមទាំងជូនប្រាក់ខែ3ខែដំបូងរហូតដល់ទៅ ចាស់តាតាតាប្រមាណនោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់តាមដានស្ដាប់និងទស្សនានៅអត្ថបទព័ត៌មានថ្មីនេះបន្តទៀតផងដែរការពីពេលថ្មីថ្មីនេះទូកាចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាអ្នកលេងចាប់បណ្ដាញសង្គមជាច្រើនស្របពេលដែលក្មេងស្រីម្នាក់នៅក្នុងខេត្តរតនគិរីបានទំលាយនៅបំណងប្រាថ្នារបស់ខ្លួនដោយចង់ខ្លាយទៅជាគ្រូបង្រៀននិងជាតារាល្បីប្រចាំប្រទេសផងដែរ ដោយសារតែគួបផ្សំនិងរូបសម្បត្តិចាស់ស្រស់សោភាផងនោះក្មេងរូបនេះចាត្រូវបានមហាជនជាច្រើនបានជូនពរឲ្យនាងបានសម្រេចក្តីបំណងបូករួមនឹងការចាប់អារម្មណ៍សារប្រងព្រឹត្តពេញបណ្ដាញសង្គមតែម្ដងមិនបានប៉ុន្មានផងវីដេអូចាមួយនេះក៏បានផ្ទុះសារជាថ្មីខណៈពេលដែលក្មេងសម្បូរខ្មៅស្រអែមរូបនេះបានបញ្ចេញនៅសមត្ថភាពបានច្រៀង នៅក្នុងចាប់បត់ចម្រៀងមួយបត់ដែលស្ដាប់ទៅពិតជាពីរោះគួរឲ្យចង់ស្ដាប់តែម្ដងបន្ទាប់ពីបានស្ដាប់ប្អូនស្រីបានច្រៀងរួចមហាជនជាច្រើនពិតជាបញ្ចិតនិងសរសើរដល់នាងគ្រប់គ្នាដែលនៅក្មេងសោះមានបំណងប្រាថ្នាធំមិនត្រឹមតែប៉ុណ្ណោះសូម្បីតែសមត្ថភាពវិញក៏មិនណយចាអាចច្រៀងលើកដាក់សម្លេងបានយ៉ាងល្អ សាកសមជាតារានាពេលអនាគតតែម្ដងយ៉ាងណាមិញមុននេះបន្តិចបងប្រុសម្នាក់ដែលមាន account Facebook ដែលមានឈ្មោះថា Boy Jameng Hong គាត់បានប្រកាសរកប្អូនស្រីដើម្បីផ្ដល់ការងារនិងឲ្យប្រាក់បៀវត្សយ៉ាងសមគួរផងដែរដោយបងប្រុសបានបង្ហោះសារយ៉ាងដូចនេះថាបងប្អូនណាស្គាល់អាសយដ្ឋាន ឬលេខតំណែងតំណងគាត់ហើយគ្រប់អាយុចូលធ្វើការជួយប្រាប់ខ្ញុំផងខ្ញុំជ្រើសរើសគាត់ចូលធ្វើជាមួយប្រាក់ខែ3ខែដំបូងគឺ200ដុល្លារចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសូមជួយแชร์អត្ថបទព័ត៌មាននេះផងដើម្បីឲ្យចាបងប្អូនណាដែលបានស្គាល់ប្អូនស្រីគឺមានបងប្រុសចិត្តល្អម្នាក់គាត់បានប្រកាសរកប្អូនស្រីដើម្បីផ្ដល់ការងារ ព្រមទាំងជូនប្រាក់ខែ3ខែដំបូងរហូតដល់ទៅ200ដុល្លារឯណោះចាសសម្រាប់អត្ថបទនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណនៅរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមគោរពលា